I'm trying to hold my breath. Let it stay this way. Can't let this moment end. You said I was dreaming me. Getting loud and now. Can you hear it echoing? Will you share this with me? 'Cause darling, without you, all the shine of a thousand spotlights, all the sorrow we steal from the night sky will never be enough. Never be enough. Tower of gold, still too little. This Josué. Ôi. Chà. Thu nợ. Bất chi ở chà, bất chi lời. Thu khlang ớt. Thu khlang. Cho bọn đang tan tăng khlang ớt. Tăng khlang đà. Bọt chùm riêng đi, bạn. Never enough. Bạn. Ôi, bọn thua mà ra. Bọt này có chuyện nè, không xa làm hoa, sổ, phliên, bờ sân gì. Sử dụng mình kế. Cứ cả hai chị krom mà xa, xa dập nè. Vô mà chuyện bọn đang thật thử sử mặt đập hiếp mà, Josué. Cái ta thử sẵn bọt nó khăn lắng hả? Sẵn lắng. Chá chiến bọt nó vô nữ. Bà? Chá chiến bọt nó vô nữ. Nhưng tớp chàng. Tớp chá? Bà. Tớp riêng? Bà. Hát khá cho lắng mọt khá chiến tớp lọt ngay ấy nè. Nhưng khá đại vì phố nhưng bà đã sai. Ồ, nhưng bà đã sai. Số cho số lắng chăm mặt chá lời vô. Bà đang này này. Bà đại tế, bà đã sai thọp năng lên thế năm mắt. Năng ơi. ប្រសាយសលេងនៅប៉ុណ្ណឹងມັນធម្មតាខ្លះចាបើសិនគេសុខភាពល្អទៀតសលេងកាន់តែពិរោះខ្ពស់ជាងនេះណាចាអរគុណឥឡូវយើងមកស្ដាប់ការយកឃើញពីចែករបស់យើងឥឡូវសូមផ្ដើមពីចែកឡាលីនជម្រាបសួរមីងអរគុណជម្រាបសួរយូស្វេវ៉ាវមកបတ်នេះធ្វើឲ្យមីងភឺសបល់មែនពីព្រោះថាបတ်ជំនៀងមកបတ်នេះពិតជាពិបាកច្រៀងណាស់មីងធ្លាប់ច្រៀងបတ်ជំនៀងមកបတ်នេះដែរហើយជាបတ်ជំនៀងដែលល្បីខ្ញុំជឿថាបងប្អូនទាំងអស់គ្ន
ហើយរឿងនេះផងដែរក៏មានបទចម្រៀងល្បីល្បីជាច្រើនជាក់ស្ដែងដូចជា Never Enough របស់ Lauren Orett នេះគឺ powerful តែម្ដងមិញគ្រាន់តែឮអង្គត្រូវដងហើយក្មួយច្រៀងវិញថា Oh my god ហេតុអីក្មួយហ៊ានសម្រាប់ចិត្តយកបទនេះមកច្រៀងពួកបទនេះវាពិបាកមែនតែនប៉ុន្តែមិញឃើញថាកម្ពស់សម្លេងរបស់ You Sway គឺទៅបានល្អមែនតែនគ្រាន់តែដងរៀង
ចង្វាក់បន្តិចទេតែក្មួយអាចរត់ទៅទាន់ពូពូដែលជាក្រុមមន្ត្រីកហើយមានការបត់បែនក៏ដូចជាដោយសារតែក្មួយជាក្មេងប្រុសដែលមានយូនិកក្នុងការច្រៀងភាសាអង់គ្លេសមីងសុំសរសើរពីព្រោះនេះគឺជាធនធានសិល្បៈមួយដែលយើងកំពុងតែស្វែងរកហើយនឹងត្រូវតែមាននៅក្នុងប្រទេសកម្ពុជាយើងភាសាអង់គ្លេសគឺជាភាសាអន្តរជាតិនៅពីលើពិភពលោកអញ្ចឹងកាលណាដែលក្មួយចេះច្រៀងអង់គ្លេសចេះនិយាយអង់គ្លេសហើយថ្ងៃមុខថ្ងៃក្រោយយើងមានការរបៀបថាសម្ដែងជាការទូតជូនដល់គេហៅថាគណៈប្រតិភូបរទេសគឺយើងមានមោទនភាពហើយមីងក៏ចង់ឲ្យមានការចេះច្រៀងភាសាអង់គ្លេសឲ្យច្រើនហើយមិនត្រឹមតែចេះច្រៀងទេយើងត្រូវរៀនឲ្យបានច្រើនកាលណាយើងរៀនអង់គ្លេសបានច្រើនយើងមានសម្លេងល្អបែបនេះមីងជឿថាក្មួយមានអនាគតល្អជាមួយនឹងដងជាភាសាអង់គ្លេសបែបនេះចាមីងសរសើរ you sway ធ្វើបានល្អមែនតើក្នុងបទចម្រៀង never enough I'm trying to hold my breath also during your singing មីងទប់ដង្ហើមខ្លួនឯងដែរពេលដែលក្មួយច្រៀងបទនេះគឺមីងប្រឹងដូចក្មួយដែរអញ្ចឹងសូមជូនពរ you sway ឲ្យឆ្លងផុតនៅក្នុងសប្តាហ៍នេះអរគុណក្មួយអរគុណអរគុណច្រើនសូមជើងចាច់នីសាអរគុណចា you swayនិយាយទៅបទចម្រៀងដែលក្មួយបកស្រាយមកគឺមីងហើយនឹងពូសូណូហ្នឹងប្រឹងអស់ហើយប្រឹងតាមក្មួយណាប៉ុន្តែសំឡេងរបស់ក្មួយហ្នឹងបច្ចេកទេសនៃការស្រែកឡើងគឺល្អខ្លាំងមែនតែនបច្ចេកទេសគឺក្មួយច្បាស់លាស់នឹងការស្រែកឡើងហើយបទហ្នឹងពិបាកខ្លាំងណាស់បទហ្នឹងតឹងក៏តឹងហើយពីមួយវគ្គទៅមួយវគ្គភ្ជាប់គ្នាហ្នឹងគឺអត់មានកន្លែងដកដង្ហើមទេនិយាយទៅមិញតសើក្មួយដែលរើសបាត់ហ្នឹងមកច្រៀងហ្នឹងហ៊ានប្រឈមមុខជាមួយនឹងបាត់មួយហ្នឹងពួកឯងពិបាកមែនតើហ្មងប៉ុន្តែយូស្វេបកស្រាយទៅបានយ៉ាងល្អខ្លាំងមែនតើចាចង្វាក់ខុសតិចតួចប៉ុន្តែយូស្វេអាចតាមមកតន់វិញអាចដឹងកលកលៈហើយប្រើមនោចេតនានៅក្នុងបាត់ហ្នឹងជាមួយនឹងការស្រែកហ្នឹងបានយ៉ាងល្អខ្លាំងមែនតើមិញស្ដាប់ទៅឡើងព្រឺសម្បល់ដូចមិញលីងគាត់និយាយអញ្ចឹងណាឥឡូវចាំមើលពូសណូព្រឺសម្បល់ដែរអត់ហើយឥឡូវនេះគឺមិញសប្បាយចិត្តខ្លាំងមែនតើដែលក្មួយធ្វើបានល្អបែបនេះជូនពរឲ្យក្មួយហើយមិញក៏ជឿជាក់100% ថាក្មួយនឹងបន្តបានទៅសប្តាហ៍ក្រោយចាអរគុណមីងចាអរគុណជាបន្តសំជ័យពូសូណូយូស្វេមែនតើទៅនៅពេលដែលក្មួយបកស្រាយបទនេះពូភ័យមែនដោយសារតែជាបទមួយដែលខ្លាំងប៉ុន្តែយូស្វេធ្វើបានល្អពូសូមសរសើរការប្រើប្រាស់សម្លេងជាភាសាអង់គ្លេសរបស់យូស្វេទាំងទឹកដមទាំងកម្លាំងពូជឿថាយប់នេះយូស្វេនឹងឆ្លងផុតទៅវគ្គ live show បន្តទៀតជូនពរគួយបាទចាសូមអរគុណដល់ចាច់ទាំង3រូបដែលបានផ្ដល់ជាយោបល់ចាជូនទៅកាន់កុមារាហឹមច័ន្ទយូស្វេសូមជម្រាបជូនផងដែរថាសម្រាប់កុមារាហឹមច័ន្ទយូស្វេមានលេខកូដសម្គាល់ខ្លួនគឺលេខ8បើសិនជាលោកអ្នកពេញចិត្តនៅសមត្ថភាពជ្រៀងរបស់យូស្វេសូមកុំភ្លេចផ្ញើសារគាំទ្រនៅពេលបន្តិចទៀតនេះជូនពរសំណាងល្អណាយូស្វេបាទអរគុណផ្ដល់កម្លាំងចិត្តជូនដល់យូស្វេមួយ